ស្វាគមន៍មកកាន់ដំណឹងអន្តរជាតិ Update Today គ្មានផ្លូវត្រឡប់មកវិញទេប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានបង្ហោះសារជាវីដេអូទាំងយប់ដោយបានមានប្រសាសន៍ថាមុនចាក់ចេញកងកម្លាំងរុស្ស៊ីបានបង្កប់គ្រាប់មីនរាប់ម៉ឺនគ្រាប់ឯណោះលោកបានសង្កត់ធ្ងន់ថាគ្រាប់មីនដ៏គ្រោះថ្នាក់ទាំងនោះគឺអីលើនេះនៅគ្រប់កន្លែងហើយនៅក្នុងប្រទេសអ៊ុយក្រែន តាមរយៈសារវីដេអូដែលនេះលោកវ៉ូឡូដេមីសាលែនស្គីបានសម្ដែងក្តីបារម្ភថាអាវុធដ៏គ្រោះថ្នាក់ដែលទាហានរុស្ស៊ីបន្សល់ទុកក្នុងទឹកដីអ៊ុយក្រែនមានដូចជាគ្រាប់មីនមិនតាន់ផ្ទុះមីនខ្សែនិងមីនតោនស្របពេលដែលរបស់គ្រោះថ្នាក់ទាំងនេះត្រូវបានកម្ទេចចោលរាប់ពាន់គ្រាប់ជារៀងរាល់ថ្ងៃក៏ដោយលោកហ្សេឡែនស្គីបានមានប្រសាសន៍ថាទាហានរុស្ស៊ីបង្កប់មីនតាមផ្ទះបរិវត្តតាមរថយន្តដែលទុកចោលហើយសុំបិទមុខផ្ទះរបស់ជនស៊ីវិលក៏មានដែរ ពូកែមានបំណងបនសល់ទក្របមានទាំងនេះតាមបីធ្វើឲ្យកងកម្លាំងក៏ដូចជាប្ររ៉ាត់អ៊ុយក្រែនមិនហ៊ានត្រឡប់មកផ្ទះវិញហើយរុស្ស៊ីបានព្យាយាមធ្វើយ៉ាងណារៀបចំឲ្យកន្លែងដែលតិរៀងខ្លួនបានឆ្លងកាត់ខ្ល้ายជាកន្លែងដកគ្រោះធណៈបំផុត គណៈឆាប្រយុទ្ធដ៏ធំរវាងរុស្ស៊ីនិងអ៊ុយក្រានកំពុងតែត្រៀមតູ້ឡើងវិញសារជាថ្មីនៅ phía ខាងកើតនិង phía ខាងត្បូងប្រទេសលោក Volodymyr Zelensky បានចេញមុខមុខអំពីវនិយោឲ្យប្រទេសផ្សេងៗជួយឧបត្ថម្ភជាអាវុធនិងរថពាសដែកដល់អ៊ុយក្រានផងដែរដើម្បីរញ្ជ្រានការឈ្លានពាននេះលើពីនេះទៅទៀតលោក Zelensky បានសម្ដែងក្តីជាជាថា ប្រសិនបើអ៊ុយក្រែនមានយន្តហោះចម្បាំងទៀតនោះអ៊ុយក្រែនពិតជាអាចទុំទល់ជាប់សូមជំរាបជូនថាគណៈដឹកការប្រយុទ្ធគ្នាបាត់ស្ងប់ស្ងាត់បន្តិចមន្តីបញ្ជាការរបស់អាមេរិកបានសម្ដែងក្តីបារម្ភដែរក្រោយទទួលដំណឹងថារុស្ស៊ីអាចនឹងកំពុងតែប្រព្រឹត្តអាវុធគីមីវាយប្រហារទីក្រុងមារីយ៉ូប៊ុលយ៉ាងណាក៏ដោយការចាត់ប្រកាន់នេះគឺមិនទាន់មានការបញ្ជាក់ច្បាស់ណាមួយទេដោយក្រសួងការបរទេសបានព្យាយាមតាមដានស្ថានភាពបន្តទៀតជាមុនសិន លោកស្រីស៊ីម៉ាបាហោនាយកប្រតិបត្តិនៃអង្គការ UN ដើម្បីស្ត្រីបានមានប្រសាសន៍ថាភ្នាក់ងាររបស់លោកស្រីបានជួយរបាយការណ៍ជំវិញការកោតមានអំពើហិង្សាបំលែងភេទនិងចាប់រំលោភជាច្រើនករណីដែលកំពុងតែកើតឡើងក្នុងប្រទេសអ៊ុយក្រែន។ នៅពីមុខក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោកស្រីបាហបបានឲ្យដឹងថានៅពេលនេះស្ត្រីនៅក្មេងៗជាច្រើននៅអ៊ុយក្រែនកំពុងតែប្រឈមនឹងហានិភ័យយ៉ាងខ្ពស់ក្នុងការខ្វះខាតជំនួយរងគ្រោះដោយសារតែអំពើជួញដូរមនុស្សបន្តបន្ថែមពីនេះទៅទៀតលោកស្រីបានលើកឡើងថាបញ្ហាទាំងនេះ កាតមានឡើងដោយសារតែប៉រ៉ូអ៊ុយក្រែនមួយផ្នែកធំបាត់បង់ទីជំរុំរួមជាមួយនឹងការកើនឡើងនៃកងកម្លាំងក៏ដូចជាទីហ៊ានស៊ីឈ្នួតរុស្ស៊ីដែលបង្កជាអំពើហឹង្សាក៏ដូចជាអំពើអសន្តិសុខផ្សេងៗនៅក្នុងប្រទេសអ៊ុយក្រែនដោយឡែកលោកស៊ីជីគីលីតជាបានជួន umn ឹងថាថ្មីៗនេះទូចៗ121000អ្នករងរបួសអ៊ុយក្រែនត្រូវបានរុស្ស៊ីចាប់បញ្ជូនទៅប្រទេសផ្សេងៗហើយឥឡូវនេះរដ្ឋាភិបាលរុស្ស៊ីកំពុងតែពលលឿនសេចក្តីព្រាងច្បាប់ដើម្បីដាក់ពួកគេជាក្មេងកំព្រានៅរុស្ស៊ី បើទោះបីជាពួកគេមានអពុកខ្លះទៀតក៏មានសច្ញាតផងដែរដែលនៅរស់រានមានជីវិតក៏ដោយបើតាមការគូបញ្ជាក់ពីលោកស៊ីជីក្មៃៗទាំងនោះភ្នាក់ងារចរន្តត្រូវបានចាប់ខ្លួនចិញ្ចឹមកេរ្តិ៍ពីទីក្រុងមារីយ៉ាប៉ុលហើយបញ្ជូនមកដំបង់ដនបាសបន្តមកបញ្ជូនបន្តទៅក្នុងទីក្រុងដង្ការ៉ុនរបស់រុស្ស៊ី សពបន្ទះថាគណៈនេះទីហិនរូស៊ីកំពុងតែបន្តដំណើរបណ្ដាបណ្ដាវិញហើយចេញពីប្រទេសបេឡារុស្សឆ្លុះមុខដំបទភ្នាក់ខាងកើតប្រទេសអ៊ុយក្រែនដើម្បីត្រៀមវិយប្រហារនៅក្នុងដំបទដំបះនឹងលោកហែនហើយការប្រយុទ្ធបងហូឈៀមនៅបន្តទៅមុខទៀតផងដែរនៅដំបទគូសិននិងដំបទមីកាឡេវតន្តឹមគ្នានឹងការព្យាយាមការបុករលទៅមុខនៅក្នុងដំបទមួយដែលមានឈ្មោះថាក្រាមម៉ូតុកនេះបោះតាមការឲ្យដឹងពីបត់យោការថ្មីមួយរបស់ក្រសួងការពិជាតិនៃចក្រភពអង់គ្លេស ប្រធានាធិបតីអាមេរិកលោកជូបៃដិនបានប្រកាសដាក់ចេញច្បាប់ថ្មីកាលពីថ្ងៃច័ន្ទម្សិលមិញនេះដោយបដោតលើការគ្រប់គ្រងអាវុធក៏ដូចជាប្រភេទកាំភ្លើងខ្មោចឬ Gogosgan រួមទាំងការប្រកាសបិទរោងចក្រផលិតកាំភ្លើងប្រភេទនេះទាំងស្រុងតែម្ដងវិធានការនេះត្រូវបានផ្អែកលើរដ្ឋបាលរបស់លោកជូបៃដិនសម្រាប់ដាក់ចេញគណៈដែលរដ្ឋាភិបាលអាមេរិកកំពុងតែរងសម្ពាធយ៉ាងខ្លាំងដោយសារតែការកើនឡើងនៃបទល្មើសបាញ់ប្រហាររួមនឹងបទល្មើសហេតិកម្មផ្សេងៗបង្កឡើងដោយកាំភ្លើង សេចក្តីប្រកាសថ្មីនេះត្រូវបានលោកជូបៃដិនរួមនឹងអគ្គរដ្ឋអាជ្ញារងគឺលោកស្រីលីសាបានធ្វើការប្រកាសជាផ្លូវការនៅសេតវិមានអាមេរិកកាលពីថ្ងៃច័ន្ទដោយច្បាប់ថ្មីនេះបានឆ្លងកាត់វិធិនីតិវិធីវិដ្ឍន៍ដំឡែករយៈពេល7ខែ1ឆ្នាំទៅត្រូវបានអនុម័តនោះ យ៉ាងណាមិញសេចក្តីប្រកាសនេះគឺជាផ្នែកមួយនៃវិធីនៃការជាច្រានផ្សេងទៀតផងដែរដែលរដ្ឋបាលរបស់លោក Joe Biden ជាមួយនិងក្រសួងយុតិធម៌អនុម័តដាក់ចេញចាប់តាំងពីខែមេសាឆ្នាំមុនដើម្បីគ្រប់គ្រងបົດល្មើសហិង្សាដោយកំភ្លើងជាពិសេសប្រភេទកំភ្លើងខ្លោចដែលកំពុងតែកើតឡើងជាបន្តបន្ទាប់ បើតាមការគូបញ្ជាពីក្រសួងយុតិធ៌កំភ្លើងខ្មោចឬកកស្កាននេះគឺជាប្រភេទកំភ្លើងដៃដែលអាចទិញគ្រឿងបង្គុំហើយធ្វើការរៀបគុំឡើងដោយខ្លួនឯងនៅក្នុងរយៈពេលត្រឹមតែ30នាទីតែប៉ុណ្ណោះកំភ្លើងប្រភេទនេះមានសមត្ថភាពអាចសម្លាប់មនុស្សបានដោយកំភ្លើងធម្មតាដែរហើយវិជាប្រភេទកំភ្លើងដែលប៉ូលិសពិបាកស៊ើបអង្កេតជាទីបំផុតព្រោះគ្មានលេខកូតសម្គាល់ត្រឹមត្រូវ សូមរំលឹកផងដែរថានៅក្នុងឆ្នាំ2021តាមមួយឆ្នាំគុតสหរដ្ឋអាមេរិកបានកត់ត្រាចំនួនករណីស្លាប់ដោយសារតែកម្ពືងដៃមានរហូតដល់2726ករណីនៅក្នុងនោះមានករណីបាញ់ប្រហារត្រង់ត្រីធំ693លើកហើយបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់2800នាក់រងរបួសសូមអរគុណសម្រាប់ការតាមដានដំណឹងអន្តរជាតិ Update Today